ថាធម្មបទយមកវគ្គទី1រឿងទ្វេសហយភិក្ខុព្រះបរមសាស្តាព្រះអង្គទ្រង់ប្រពនៅភិក្ខុពីររូបជាសម្លាញ់នឹងគ្នាភិក្ខុមួយរូបបានរៀនខាងផ្នែកវិបស្សនាធុរៈខំបំពេញព្យាយាមយ៉ាងខ្លាំងក្លាបំផុតរហូតដល់បានសម្រេចអរហត្តផលចំណែកខាងភិក្ខុមួយរូបផ្សេងទៀតបានរៀនខាងគន្ធធុរៈជាអ្នកឆ្លៀសវៀងវៃក្នុងបត្រៃបិដកមានកូនសិស្សជាច្រើនហើយបែរជាមើលងាយដល់ភិក្ខុដែលរៀនខាងផ្នែកវិបស្សនាធុរៈថាជាអ្នកគ្មានចេះដឹងអ្វីបន្តិចបន្តួចសោះហើយចង់ទៅសាកសួរនៅបញ្ហាជាមួយនឹងភិក្ខុដែលរៀននៅវិបស្សនាធុរៈនោះលុះដល់ថ្ងៃឆ្លើយនៅបញ្ហាព្រះបរមសាស្តាព្រះអង្គទ្រង់ស្ដេចយាងទៅកាន់ទីប្រជុំនោះដែរហើយទ្រង់ត្រាស់សួរនៅបញ្ហាដោយព្រះអង្គឯងផ្ទាល់ជាមួយនឹងភិក្ខុដែលរៀននៅគន្ធធុរៈគន្ធធុរៈភិក្ខុនោះឆ្លើយនៅបញ្ហារបស់ព្រះសាស្តាពុនបានឡើយចំណែកវិបស្សនាធុរៈភិក្ខុឆ្លើយនៅបញ្ហារបស់ព្រះបរមសាស្តាបានទាំងអស់គ្មានទើសទាក់អ្វីឡើយព្រះអង្គទ្រង់ប្រទាននៅសាធុការថាសាធុសាធុពួកភិក្ខុជាសិស្សរបស់ភិក្ខុអ្នករៀននៅគន្ធធុរៈបានឮព្រះបរមសាស្តាព្រះអង្គទ្រង់ប្រទាននៅសាធុការដល់ភិក្ខុអ្នករៀននៅវិបស្សនាធុរៈយ៉ាងនេះហើយក៏នាំគ្នារិះគន់ព្រះអង្គថាចោះហេតុអ្វីបានជាព្រះសាស្តាព្រះអង្គទ្រង់ប្រទាននៅសាធុការដល់ភិក្ខុដែលរៀននៅវិបស្សនាធុរៈជាអ្នកមិនចេះដឹងអ្វីបន្តិចបន្តួចសោះយ៉ាងនេះទៅវិញម្ដេចក៏មិនទ្រង់ប្រទានដល់ភិក្ខុដែលចេះព្រះត្រៃបិដកព្រះអង្គទ្រង់ធ្វើដូច្នេះមិនត្រឹមត្រូវទាល់តែសោះឡើយព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់នៅព្រះគាថានេះថាពហុំបិជេសហេតាំងភាសមណោអ្នកតករោហោតិនរោបមតោគោបវៈគាវោកនយ៉ាងបរិសੰអ្នកភគវាសមញ្ញសៈហោតិអបបំបិជេសហេតាំងភាសមណោធម្មសៈហោតិអនុធម្មចារីរាគញ្ចៈទោសញ្ចៈបហាយៈមោហੰសមបជាណោសុវិមុតតិចិត្តតោអនុបាទិយាណោអិធវាពុរੰវាសភគវាសមញ្ញសៈហោតិបើនរជនពោលពាក្យប្រកបដោយប្រយោជន៍សូមបីច្រើនយ៉ាងណាក៏ដោយតែជាអ្នកប្រមាទមិនធ្វើតាមពាក្យនោះរមែងជាអ្នកមិនមានចំណែកក្នុងសាមញ្ញផលឡើយដូចជាអ្នកដែលរក្សាគោការរៀបគោប្រគល់ឲ្យអ្នកដទៃហើយជាអ្នកមិនបានបរិភោគនៅបញ្ចរសដូច្នោះឯងផ្ទុយទៅវិញបើនរជនណាពោលពាក្យប្រកបដោយប្រយោជន៍សូមបីតែបន្តិចបន្តួចតែជាអ្នកប្រព្រឹត្តធម៌សំគួរដល់ធម៌បានលះបង់ចោលនៅរាគៈទោសៈនិងមោហៈជាអ្នកដឹងនៅធម៌ដែលគួរកំណត់តាមហេតុតាមចិត្តដកផុតអំពីសេចក្តីសៅមងមិនមានសេចក្តីប្រកាន់មមក្នុងលោកនេះនិងលោកខាងមុខនរជននោះរមែងជាអ្នកបាននៅចំណែកនៃសាមញ្ញផលពិតមែនសូមអនុមោទនី។